រីពីអាវពណ៌ផ្កាឈូកបាននិយាយថាទីបំផុតកូនរបស់ខ្ញុំបានភ្ញាក់ហើយបន្ទាប់មកនាងបានរត់មកអោបកូននាងហើយហាន់លេសងបានគិតថាខ្ញុំស្អប់សុបិនបែបនេះខ្លាំងណាស់ខ្ញុំចង់បំបីសុបិននេះពួកវាគួរតែជាសុបិនហើយអ្វីបានជាវាមានអារម្មណ៍ថាវាដូចជាការពិតបែបនេះហើយអ្វីទៅកាត់ចូលមកកាន់ឋាននរកវិញយើងបានឃើញសាកសពមេសាជាច្រើនបានដេកស្លាប់រួមទាំងសហភាពហាន់លេសងត្រង់យ៉ាងខ្លាំងហើយមានតែក្បាលបាននិយាយថាខ្ញុំគិតថាខ្ញុំប្រហែលនឹងស្លាប់ជាមួយអ្នកហើយតើខ្ញុំមិននឹកស្មានថាអ្នកអាចសម្លាប់បិសាចទាំងអស់សោះហើយហាន់លេសងបាននិយាយថាអាស្ដេចបិសាចនោះពិតជាអាក្រក់ណាស់ពេលដែលខ្ញុំកំពុងសួរវាបានធ្វើពិតជាឆ្លោតហើយបន្ទាប់ពីខ្ញុំកំពុងតែព្យាយាមស្ដាប់វាបានវាយប្រហារមកកាន់ខ្ញុំប៉ុន្តែវាមិនអីទេឥឡូវនេះវាបានស្លាប់ហើយមានតែក្បាលបាននិយាយថាខ្ញុំគិតថាអ្នកអាក្រក់ជាងពួកអបិសាចទាំងនោះទៅទៀតព្រោះអ្នកបានស្លាប់ពួកវាទាំងអស់ស្ទើរតែគ្មានសល់អ្វីមួយបន្ទាប់មកអ្នកនឹងធ្វើអ្វីហើយផ្ទាំង system បានបង្ហាញថាតើអ្នកចង់មើលត្រឡប់ទៅកាន់ផែនដីទេហើយមានតែក្បាលបាននិយាយថាបើសិនមកវាជាផែនដីតើវាជាកន្លែងដែលអ្នករស់នៅមុនពេលអ្នកមកកាន់ឋាននរកមែនទេហើយហាន់លេសងបាននិយាយថាស្ទើរតែរាល់ថ្ងៃដែលខ្ញុំសុបិនឃើញខ្ញុំនៅផែនដីឥឡូវនេះខ្ញុំនឹងខ្វល់ខ្វាយអ្វីទេប្រសើរហើយខ្ញុំគួរតែចាក់ចេញឥឡូវនេះបន្ទាប់មកហាន់លេសងបានចេញពាក្យថាយកប្រហើយ system ក៏បានបញ្ជូនវិញ្ញាណហាន់លេសងចូលរាងកាយវិញកាន់មកផែនដីវិញយើងបានឃើញហាន់លេសងបានភ្ញាក់ឡើងម្ដងហើយលោកតើបាននិយាយថាហាន់លេសងតើអ្នកឮខ្ញុំទេហើយលោកតើបាននិយាយទៅកាន់ម្ដាយហាន់លេសងថាកូនរបស់អ្នកស្ថិតនៅក្នុងស្ថានភាពមនុស្សរុក្ខជាតិយូរណាស់មកហើយវាពិបាកសម្រាប់ហាន់លេសងធ្វើចលនាពេលឥឡូវនេះតែមិនអីទេឲ្យតែហាន់លេសងទទួលបានការព្យាបាលបន្តិចទៀតគឺលេងអីហើយម្ដាយហាន់លេសងបានអរគុណលោកដុកទ័រយ៉ាងសប្បាយចិត្តហើយលោកដុកទ័របានតបវិញថានេះគួរតែអរគុណទៅដល់ទឹកចិត្តរបស់ម្ដាយចំពោះបន្ទាប់មកហាន់លេសងបានស្ដីជាមួយនឹងហើមកន្ត្រាក់ហើយចេះតែសួរខ្លួនឯងថាពេលណាដែលខ្ញុំបានផ្ទេរមកមន្ទីរពេទ្យនេះហើយនៅបន្តស្ដីយ៉ាងគួរឲ្យភ័យខ្លាចបន្ទាប់មកលោកដុកទ័របានទៅសម្រួលប៉ុន្តែហាន់លេសងយើងបានខំលោកដុកទ័រឡើងចេញឈាមដៃតែសាមមិនអាចទទួលយកបានជាមួយអ្វីដែលនៅជុំវិញខ្លួនព្រោះគិតថាខ្ញុំនៅក្នុងឋាននរកចំនួន80ឆ្នាំហើយតែហេតុអ្វីបានជាម៉ាក់របស់ខ្ញុំនៅតែក្មេងយ៉ាងនេះហើយហាន់លេសងបានវាថាវាមានរយៈពេល80ឆ្នាំហើយរួចបន្តរកាច់រហូតដល់ធ្លាក់ពីលើគ្រែហើយហាន់លេសងនិយាយថាខ្ញុំនឹងមិនស្លាប់ទេសូមបញ្ជូនខ្ញុំទៅវិញនិយាយមែនហាន់លេសងយើងដល់កនៅឋាននរកចង់មកផែនដីពេលនៅផែនដីចង់ទៅឋាននរកវិញហើយយើងបានឃើញបរោះពេលអាវខៀវពីរនាក់ចូលមកសម្រួលដល់ចាប់ហាន់លេសងដាក់ពីលើក្រែវិញដោយសារហាន់លេសងកំពុងភ្ញាក់ផ្អើលអ្វីចម្លែកកាត់នៅលើមេឃធ្វើឲ្យបរោះពីរនាក់នោះចាប់ហាន់លេសងដាក់លើក្រែយ៉ាងងាយស្រួលហើយហាន់លេសងបានគិតថាហេតុអ្វីបានជារង្វង់ពណ៌លឿងនៅឋាននរកកើតឡើងនៅទីនេះក្រោយពេលស្ងៀមស្ងាត់បានមួយផ្លែតហាន់លេសងបានបន្តប្រកាច់ទៀតហើយអ្នកគ្រូពេទ្យបានយកថ្នាំសន្លប់មកចាក់ហាន់លេសងយើងមុនពេលហាន់លេសងបានសម្លាប់គាត់បាននិយាយថាខ្ញុំនឹងសម្លាប់អ្នកទាំងគ្នាបន្ទាប់មកយើងបានឃើញព័ត៌មានផ្សាយនៅម៉ោង9អំពីអ្វីចម្លែកបានកើតឡើងនៅលើផ្ទៃមេឃហើយយើងបានឃើញក្រុមមនុស្សមួយក្រុមដែលពួកគេមានឈ្មោះថា Hunting បន្ទាប់មកបរោះដែលកាន់ដាវបាននិយាយទៅកាន់បរោះដែលតែទូរស័ព្ទមកថាការបង្ក្រាបបច្ចុប្បន្នបានរករស់ហើយប៉ុន្តែវានៅបន្តមកទៀតប្រហែលជា1ម៉ោងទៀតបានរួចរាល់តើអ្នកនឹងចូលរួមទេតាមមកបរោះដែលតែនិយាយទូរស័ព្ទថាខ្ញុំមិនបានចូលរួមទេខ្ញុំត្រូវទៅលេងមិត្តភ័ក្តិរបស់ខ្ញុំនៅមន្ទីរពេទ្យបន្ទាប់មកយើងបានឃើញហាន់លេសងបានគិតថាអ្វីទៅជាក្រុម Hunting ហើយយើងបានឃើញបរោះពេលអាខ្មៅមុននឹងបាននិយាយថាអ្នកពិតជាក្រៅពីសន្លប់មែនហើយបន្ទាប់មកហាន់លេសងបាននិយាយថាតើអ្នកគឺជានរណាហើយបរោះនោះបាននិយាយថាតើអ្នកនៅចាំសម្លេងរបស់ខ្ញុំទេបន្ទាប់មកហាន់លេសងបាននិយាយថាខ្ញុំបានចាំហើយអ្នកគឺច័ន្ទហូហើយច័ន្ទហូបានតបថាត្រូវហើយគឺខ្ញុំច័ន្ទហូតើឥឡូវអ្នកមិនអីទេអ្នកបានកេងលក់អររយៈពេល10ឆ្នាំហើយបន្ទាប់មកហាន់លេសងបាននិយាយថាខ្ញុំចាំថានៅថ្ងៃខ្ញុំបញ្ចប់ការសិក្សាខ្ញុំកំពុងដើរនិយាយគ្នាជាមួយមិត្តភ័ក្តិដ៏ល្អរបស់ខ្ញុំស្រាប់តែខ្ញុំបានវិលមកហើយដួលសន្លប់ភ្លាមខ្ញុំចាំច្បាស់ថាខ្ញុំរស់នៅឋាននរក80ឆ្នាំហើយតែក្នុងផែនដីមានរយៈពេលតែ10ឆ្នាំឥឡូវនេះវាជាការធូរស្បើយហើយបន្តមកច័ន្ទហូបាននិយាយថាតើអ្នកកំពុងនិយាយអ្វីហាន់លេសងបានតបថាគ្មានអ្វីទេហើយច័ន្ទហូបានតបអ្នកកុំបង្ករឿងនៅក្នុងមន្ទីរពេទ្យទៀតអីរយៈពេល10ឆ្នាំហើយម៉ាក់របស់អ្នក
គឺធ្វើការពី3ក្នុងពេលតែមួយប្រសិនបើអ្នកចេញពីមន្ទីរពេទ្យហើយបើអ្នករកការ